ន្ត្រីរដ្ឋបាលព្រៃឈើស្រុកវាលវែងម្នាក់ត្រូវបានឃាតករមិនស្គាល់អត្តសញ្ញាណប្លន់សម្លាប់ដោយកាប់ចំនួន7កំបិតបណ្ដាលឲ្យស្លាប់ក្នុងថ្លុកឈាមប្រវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិកមន្ត្រីរដ្ឋបាលព្រៃឈើដែលប្រចាំការនៅភូមិស្ទឹងថ្មីឃុំប្រម៉ោយស្រុកវាលវែងខេត្តពោធិ៍សាត់ម្នាក់ត្រូវបានឃាតករមិនស្គាល់អត្តសញ្ញាណប្លន់សម្លាប់ដោយកាប់ចំនួន7កំបិតបណ្ដាលឲ្យស្លាប់ក្នុងថ្លុកឈាមរួចហើយយកសម្ភារៈមួយចំនួនធំកិច្ចខ្លួនបាត់ស្រមោលករណីបង្កឲ្យមានការភ្ញាក់ផ្អើលនេះត្រូវគេបានដាក់ការសង្ស័យថាឃាតកម្មប្លន់សម្លាប់ផងនិងអាចជារឿងគំនុំថែមទៀតផងហេតុការណ៍នេះបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 8:31 នាទីយប់ថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2021នៅក្នុងទីស្នាក់ការរដ្ឋបាលព្រៃឈើស្រុកវាលវែងនៅចំណុចទួលគ្រោះស្ថិតក្នុងភូមិស្ទឹងថ្មីឃុំប្រម៉ោយស្រុកវាលវែងខេត្តពោធិ៍សាត់លោកឧត្តមសេនីយ៍ត្រីម៉ូលីដាស្នងការរងទទួលផែនព្រមតននគរបាលយុតិធខេត្តពោធិ៍សាត់បានប្រាប់ឲ្យដឹងថាជនរងគ្រោះមានឈ្មោះសេងវិសាលអាយុ52ឆ្នាំមុខរបរមន្ត្រីរដ្ឋបាលព្រៃឈើស្រុកវាលវែងមានទីលំនៅនៅភូមិពីលញែក1សង្កាត់ផ្ទះព្រៃក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ត្រូវបានឃាតករមិនស្គាល់អត្តសញ្ញាណកាប់ចំនួន7កំបិតបណ្ដាលឲ្យស្លាប់នៅក្នុងបន្ទប់របស់ជនរងគ្រោះហើយបានរត់គេចខ្លួនបាត់លោកវរៈសនីតូឈៀនឆោមអធិការរងស្ដីទីបានបញ្ជាក់ប្រាប់ឲ្យដឹងថាជនសង្ស័យមិនស្គាល់អត្តសញ្ញាណបានយកកំបិតបកាក់កាប់ទៅលើជនរងគ្រោះកាលពីថ្ងៃទី9ខែវិច្ឆិកាការឆ្នាំ2021ចំនួន7កំបិតបណ្ដាលឲ្យស្លាប់នៅនឹងកន្លែងគឺក្នុងបន្ទប់លើក្រែជនរងគ្រោះបន្ទាប់ពីធ្វើសកម្មភាពរួចជនសង្ស័យបានយកសម្ភារៈអស់ហើយបានរត់គេចខ្លួនបាត់ស្រមោលប្រពន្ធបានបន្តថាសម្ភារៈដែលបាត់បង់រួមមានម៉ូតូត្រីមសង់ស៊េរីឆ្នាំ2019ពណ៌ខ្មៅ1គ្រឿងពាក់ស្រាកលេខពោធិ៍សាត់ 1L9761 ទូរស័ព្ទដៃ iPhone ចំនួន3គ្រឿងនិងចិញ្ចៀនពេជ្រចំនួន1វង់បច្ចុប្បន្នលោកវរៈសនីតូឈៀនឆោមអធិការស្ដីទីធ្វើកំណត់ហេតុដើម្បីកំណត់មុខសញ្ញាដើម្បីស្រាវជ្រាវស្វែងរកមុខសញ្ញាជនសង្ស័យយកមកផ្ដន្ទាទោសតាមផ្លូវច្បាប់ចំណែកសាកសពក្រោយពីធ្វើកុសលវិច័យរួចសមត្ថកិច្ចជំនាញនិងក្រុមគ្រូពេទ្យបានប្រគល់ជូនក្រុមគ្រួសារជនរងគ្រោះយកទៅធ្វើបន្តតាមប្រពៃណីនៅគេហដ្ឋានចង់បានសម្លៀកបំពាក់ស្រស់ស្អាតទាន់សម័យមានហាងហេងលីកាត់ដេយើងខ្ញុំក៏មានទទួលកាត់អាវធំនិងឯកសណ្ឋានគ្រប់ប្រភេទសម្រាប់ក្រុមហ៊ុនផងដែរអាស័យដ្ឋានក្នុងផ្សារនាគមាសទូរស័ព្ទទំនាក់ទំនង0966667688 0976